បងបងជួយហេផេសប៊ុកសំស្ងាត់ខ្ញុំមួយបានអត់បងបាទបងអូខេសួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវត្តឡប់មកកាន់វីដេអូមួយនេះអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំមិនធ្វើជាលក្ខណៈងាយងាយដើម្បីធ្វើការរក្សាការពៀករណីផេសប៊ុករបស់អ្នកនរអស់គ្នាឲ្យមានសមត្ថភាពពោះរងមុំគងវងយោងាយដើម្បីជៀសវាងពីការវាយប្រហាររបស់ចុងខលខូចមួយចំនួន អញ្ចឹងបើសិនជានិយាយស្រួលបងប្អូនផុតដែលអ្នកត្រូវតែអនុវត្តនៅដល់ complexe រឿងការកំណត់ទៅលើ password របស់អ្នកទាំងអស់នេះដែលគេហៅថាជាលេខសម្ងាត់ការកំណត់ទៅលើលេខសម្ងាត់នេះគឺសំខាន់មែនតើជាវាអង្គប្រើប្រាស់ឈ្មោះឬមកក៏ព័ត៌មានផ្ទាល់ខ្លួនណាមួយដែលអ្នកបានបញ្ចេញទៅ public ដាក់ទៅក្នុង password របស់អ្នកទាំងអស់នេះពីព្រោះគេដាក់ password បែបនេះអាចឲ្យអ្នកដទៃងាយនៅក្នុងការទាយមែនតើអ្នកអាចគិតថា password យើងដាក់អញ្ចឹងទៅវាស្រួលយើងចំណាំអីចឹងណាប៉ុន្តែ complex ថា វាក៏អាចងាយស្រួលឲ្យអ្នកដទៃអាចធ្វើការវាយប្រហារយើងបានដែរលេខសម្ងាត់របស់អ្នកនរគួរតែមានចាប់2 8ខ្ទង់ឡើងតទៅអញ្ចឹងនៅក្នុងលេខសម្ងាត់ដៃ8ខ្ទង់ហ្នឹងអ្នកនរគួរតែមានអក្សរធំលេខលំនិងអក្សរតូចនិងសញ្ញានិងលេខជាដើមហេតុដូច្នេះបានញៀនត្រូវតែដាក់អក្សរលេខលំឡើងញ៉ៃញ៉ៃដូចបែបនេះជាងតែយើងដាក់ Passport បែបនេះវាមិនអាចងាយឲ្យជន់ខលខូចនៅក្នុងការទាយក៏ដូចជាប្រាប្រាសកម្មវិធីដើម្បីក្រិចជាដើមអញ្ចឹងសូមកុំភ្លេចប្រាប្រាស Passport របស់អ្នកនរតាមការណែន មានសមបរិភោគផ្ពោះទៅលើគណនី Facebook របស់អ្នកទាំងអស់គ្នាឬបន្ទាប់ដែលនេះมันគួរផ្លិចគឺការកំណត់ទៅលើលេខទូរស័ព្ទភ្ជាប់ជាមួយនឹងគណនីអឺការកំណត់លេខទូរស័ព្ទលើគណនីនេះបើអ្នកប្រកាសចេញដឹងហើយអ្នកក៏អាចប្រើប្រាស់បានច្រើនដែរលើសតែប្រទេសកម្ពុជារបស់យើងអ្នកទាំងអស់គ្នាអឺតេតតាន់ជាមួយនឹងការបង្កើតទៅលើគណនីគឺវាច្រើនអ្នកប្រើលេខទូរស័ព្ទតែអ្នកក៏ពិលិចថា ស <tiếng> anyway, okay. He ូមមេតាក៏ប្រាប់រាស់លេខទូរស័ព្ទ1នៅលើករណីចាប់ពី2ឡើងទៅពីព្រោះការធ្វើបែបនេះនៅពេលដែលអ្នកមានបញ្ហានៅចាប់ដល់ reset លេខគណនីមកវិញវាអាចនឹងកាំងនៅចំណុចងាយមួយរបស់តែយើងដាក់លេខតែមួយនៅលើករណី2អញ្ចឹងចំណុចមួយនេះបងប្អូនជឿច្រើនក៏មានបញ្ហាច្រើនដែរខ្ញុំ recommend ឲ្យលេខទូរស័ព្ទមួយប្រើតែមួយករណីគឺបានហើយអ្នកនរអស់នេះពីព្រោះវាអាចនឹងធ្វើឲ្យកាំង one time password ដែលយើងហៅថា OTP នៅពេលដែលយើងធ្វើការ request ម so ្ដងម្ដងចូលលេខទូរស័ព្ទរបស់យើង ហើយមួយទៀតកុំភ្លេចភ្ជាប់ភ្ជាប់ជាមួយនឹងអ៊ីមែលបងប្អូនផងដែរបើមិនជិះណអត់តន់ចេះភ្ជាប់របៀបនៅក្នុងការបង្កើតអ៊ីមែលទេអ្នកអាចចូលទៅមើលវីដេអូខ្ញុំដែលខ្ញុំបានដាក់តំណលីងភ្ជាប់ជាមួយនឹងវីដេអូមួយនេះផងដែរចំណុចទី3គឺការពិនិត្យទៅលើកេណៃរបស់អ្នកនរជាប្រចាំពេលដែលយើងដំណើរអ្នកគួរតែឆ្លិតពេលចូលឆែកទៅលើ security account របស់អ្នកនរអរនេះដើម្បីមើល information ទៅលើឧបករណ៍ដែលណកំពុងតែប្រប្រើជាមួយនឹងកេណៃ Facebook របស់អ្នកនរអរនេះពីព្រោះ វាអាចមានឧបករណ៍ណាមួយឬមកក៏ browser ណាមួយដែលកំពុងតែភ្ជាប់ទៅលើគណនីរបស់អ្នកនរនេះដែលអាចផ្លេច log out ចេញវាអាចធ្វើឲ្យជនខលខូចធ្វើការវាយរหัสតាមរយៈការលួចទៅលើคีย์របស់អ្នកនរនេះដែលអាចចូលអាសេសទៅកាន់គណនីរបស់អ្នកនរនេះដោយមិនចាំបាច់មាន two factor ទេអញ្ចឹងគួរតែព្យាយាមពិនិត្យមើលឲ្យបានច្បាស់ហើយពេលដែលអ្នកនរតំណេគួរតែចូលទៅមើលហើយធ្វើការ clear នៅ device មួយណាដែលយើងចូលប្រើប្រាស់គណនីទៅលើ device មួយនោះ ដើម្បីឃ្លៀរអุปกรณ์ទាំងនោះគឺងាយមែនតើនរគ្នានេះគ្រាន់តែចូលទៅកម្ម Setting Security និង Password បន្ទាប់មកចូលទៅកម្ម Ultra Lock in ហើយយើងធ្វើការ Clear ទៅលើ Device មួយណាដែលយើងជោគជោរប្រាប់ណាជាការស្រេចការ Check up ទៅលើ Security Account Security Account គឺពិតជាសំខាន់មែនតើនរគ្នានេះនៅលើករណីរបស់នរគ្នានេះដែលនេះអាចចូលទៅ Check មើលបានគ្រប់គ្នាដែលនេះអាចចូលទៅកម្ម Setting Security and Lock in បន្តមកនៅចំណុចខាងលើនឹងគឺគេមានចំណុចមួយដែលគេសម្រាប់ recommend សម្រាប់ណែនាំទៅកាន់អ្នកទាំងនេះអ្នកអាចចូល check up មើលកន្លែងណាបានបើសិនជាមានកន្លែងណាមួយដែលខ្វះខាតគេនឹងដាក់រូបជាសញ្ញា gahom ឲ្យយើងធ្វើការបំពេញទៅលើពព័មានដើម្បីឲ្យកាន់តែមានសុខភាពបន្ថែមទៀតទី5តែកចំណុចជាមួយនឹងមុខងារបៃអាប់ mode មុខងារបៃអាប់ mode គឺពិតជាសំខាន់មែនតើអ្នកទាំងនេះដែលមុខងារមួយនេះគឺនឹងអាចជួយអ្នកទាំងនេះបានរាប់ពេលដល់ដល់ប័ណ្ណបងលេខទូរស័ព្ទឬមួយក៏ ប័ណ្ណបងលេខកោតសម្រាប់អចេះចូលទៅកាន់ account របស់អ្នកនរនេះជាពិសេសគឺមុខងារ Twitter សម្រាប់អ្នកដែលគ្រប់អាយុចាប់ពី18ឆ្នាំឡើងទៅអ្នកដែលមានអត្តសញ្ញាណប័ណ្ណអ្នកទាំងអស់នេះអ្នកនរគួរតែធ្វើការបញ្ជាក់អត្តសញ្ញាណប័ណ្ណរបស់អ្នកទាំងអស់នេះឬមួយកបានប័ណ្ណបោឬមួយកប៉ាសពតរបស់អ្នកទាំងអស់នេះជាមួយនឹង Facebook ឲ្យបានច្បាស់លាស់ប៉ុន្តែមុននៅអ្នកធ្វើការបញ្ជាក់អ្នកត្រូវតែច្បាស់ថាឈ្មោះរបស់អ្នកទាំងអស់នេះមានពាក្យណាមួយដូចទៅនឹងឯកសារទាំងអស់នោះហើយក៏ដូចជាថ្ងៃខែឆ្នាំកំណត់របស់អ្នកទាំងអស់នេះផងដែរ យើងអាចធ្វើការផ្ទៀងផ្ទាត់ឯកសារទាំងនោះជំនួសនឹង Facebook បានតាមរយៈមុខងារមួយដែលយើងអាចចូលទៅតាម Setting Personal Information Identity Confirmation បន្ទាប់មកយើងយកឡាញ Run Ad មកហើយយើងធ្វើការ Upload ជំនួសនឹងឯកសារដែលយើងចង់ Submit ទៅគឺបានឲ្យអ្នកទាំងអស់នេះនៅពេលយើងធ្វើបានការ Approve ឲ្យ Facebook នឹងបានបញ្ជាក់ជំនួសនឹងថា កេណីរបស់អ្នកទាំងអស់គ្នាគឺពិតជាបានធ្វើការបំពេញទ Forms ជាមួយនិងឯកសារទាំងអស់នោះបានពិតប្រាកដមែនចាស់ធ្វើបែបនេះគឺងាយស្រួលទៅពេលដែលកេណីរបស់អ្នកអត់ត្រូវបានគេវិភាគឬមួយក៏មានចំណុចខ្វះខាតណាមួយ Facebook គេនឹងទាមទារឯកសារទាំងនេះដើម្បីឲ្យអ្នកស្ពើការ submit ទៅ recovery account របស់អ្នកទាំងអស់គ្នាបន្តបន្ទាប់មកវិញ Anyway ខ្ញុំអត់មានអ្វីច្បាស់ទេខ្ញុំក៏អរគុណអ្នកទាំងអស់សម្រាប់ការតាមដានទស្សនាត្រីមោនក្នុងវីដេអូមួយនេះ ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំសង្ឃឹមថាអ្នកនរអស់នេះនឹងជួយបន្តការចែករំលែកនូវអ្វីដែលល្អល្អសម្រាប់ប្រជាជនកម្ពុជារបស់យើងជាពិសេសក៏ដូចជាវីដេអូមួយនេះផងដែរពីព្រោះខ្ញុំទទួលបានសំណួរជាប្រចាំថ្ងៃច្រើនមែនតើតតជាមួយនឹងការវាយប្រហារទៅលើ Facebook Account ហើយខ្ញុំគិតថាវីដេអូមួយនេះនឹងអាចជួយចែករំលែកទៅកាន់អ្នកនរអស់នេះបានច្រើនផងដែរហើយពីថ្ងៃនេះតទៅគឺយើងឡើងមានការប្រព្រឹត្តរង់ចាំការវាយប្រហារទៅលើកេណី Account Facebook របស់អ្នកនរអស់ទៀតហើយអោយតនរធ្វើការ Follow តាម អកូននរណានេះនិយាយនឹងជប់នេះនៅវីដេអូក្រោយទៀតជំរាបលា